ាត់ហើយគឺជិះចិត្តដាំដាំស្មៅយល់ទេអត់យល់ទេខ្លាយហូតខ្លាយបើសិនតែយើងដាំដាំដូងដាំស្វាយក៏វាវាក់ហត់ចឹងទៅគេដាំដាំស្មៅអឺឯងផ្លេចខ្លាយអត់ខុសទេណាហើយតែមនុស្សស្រីស្អាតព្រាបណៃធ្វើស័កសមនឹងជាស្រីស្អាតព្រាបអីយកអីគេយកមកព្រាបដូចស័កសមនឹងស្រីស្អាតណាក៏ចូលចិត្តព្រាបអីព្រាបណាអាយុហ្នឹងអេខុសហើយអាយុក្មេងក្មេងសាច់ខ្សខ្ចីហ្នឹងខ្លាយខុសសាច់ខ្ចីហ្នឹងស្រីស្អាតអាយុ17 18ស្អាតតែគេអាណិតស្រឡាញ់ចូលចិត្តព្រាបដូចក្របបាល់អាបាល់បោះគេណាមនុស្សប្រុសហងស្វងដេញដោមញូបោះអញបោះអញអីអញអញអញឃើញណាដេញដើមហៀងឃើញណាអើហើយដល់ពេលមកមើលគ្រាប់បាល់ទាត់ឃើញណាមិនដេញដើមនេះទាត់ចូលហ្គោលណាក៏ចូលចិត្តហ្គោលណាប្រដេញជើងគ្នារត់ចូលហ្គោលមែនណាហ្នឹងហើយមិនត្រូវអង្គុយអត់ជំរាបសួរបងជំរាបជំរាបសួរបងផងបាទដល់កាអត់មកជាបាទអូអញញ៉ាំនេះញ៉ាំលេខទឹកសុវ័យរីរះបងរីរះចូលមកមិនបាច់ពាក់លីអូអីមកទៀតហើយបើជាមនុស្សមនុស្សនិស័យមិនល្អមនុស្សអាក្រក់ដូចខ្ញុំធ្លាប់និយាយមិញអញ្ចឹងណាមនុស្សនិស័យមិនល្អមនុស្សអាក្រក់មនុស្សគឺជាធ្វើអង្វើអាក្រក់ព្រាបអីទៅផ្សំដឹងព្រាបអីផ្សំអត់ព្រាបអីសឹកផ្សំអត់ដឹងនៅនៅគាត់គុនគោលឃើញគេវាយគេណាគេវាយផឹងហោះស្ទុយមើលឲ្យមិនចូលវាយឲ្យម្លាក់លោកឲ្យចូលទៀតឃើញណាត្រូវអត់ឃើញហើយហើយបើមនុស្សដែលគេមិនយកជាគ្នាព្រាបអីទៅផ្សំហ៎ដឹងនៅអត់ដឹងទៀតអត់ឥឡូវខ្ញុំប្រាប់អស់ហ្មងហើយចាំផយគេមើលផងព្រាបនឹងក្របពីងប៉ុងដែលឃើញក្របពីងប៉ុងអាណាដែលវាយមកហើយយើងចាប់ទុកអត់មានដែលចាប់ទុកទេបើមនុស្សដែលគេមិនចូលចិត្តគេមិនស្រឡាញ់រាប់អានគេវាយមកភឹងគេវាយទៅវិញវាយមកភឹងមកវិញវាយទៅភឹងទៅវិញវាយភឹងទៅវិញគឺអត់យកគ្រាប់ពីគ្នាគេអត់យកទុកពីគ្នាគេវាយទៅវិញហូតអឺថាមួយថ្ងៃវាយមកខ្ញុំខ្ញុំវាយទៅមួយថ្ងៃវិញអាហ្នឹងឃើញអាហ្នឹងបើថាមនុស្សអក្រក់មនុស្សដែលថាមនុស្សរាប់ពីគ្នាមិនបានព្រាបជាក្រក់ពេញប៉ុងឃើញណាគេវាយទៅវិញមកវិញមកវិញមកអាហ្នឹងឯងយល់ទេហើយបើមនុស្សទៅណាខ្សោយទៅណាខ្សោយពីអីគេគ្រាប់បាល់ផ្ទះឃើញណាធ្លាក់ចូលអាណាអានឹងសយលាក់ចូលទៅអាខាងនោះអានោះខ្សោយប្រយលាក់ចូលថានោះអានោះខ្សោយមកអាហ្នឹងឯណាអាហ្នឹងមនុស្សខ្សោយទៅណាខ្សោយប្រៀបនឹងដូចជាគ្រាប់បាល់ផ្ទះវាយធ្លាក់ចូលអាណាអានឹងខ្សោយណែហើយឥឡូវសួរប៉ុណ្្នឹងឯងអត់តាន់ដឹងទេឥឡូវសួរថាជៀនថៃមិនឲ្យខ្លោចផ្ទះជៀនមិនមិនអត់ដឹងទេជៀនថៃមិនឲ្យខ្លោចផ្ទះយើងកុំជៀនក្នុងផ្ទះទៅយកឆ្នាំងមកជៀនមកអឺជើងជៀនក្នុងឆ្នាំងនោះខ្លោចស្ទះមកវិញណាឃើញអត់ខ្លោចលីងផ្ទះអត់ខ្លោចឆ្នាំងហ៎អាអស្អីទៀតហើយហេតុអីមនុស្សយើងចូលចិត្តជីកឡានបើកឡានណើបណើបចូលចិត្តទិញឡានជីកហ្នឹងមិនអត់ដឹងទេអត់ចុះឥឡូវយើងនៅភ្ពេញមកយើងទៅបាត់ត្រង់យើងដើរទៅក៏យកខွာដល់ដែរមកមានឡានវាលឿនទៅមកគេចូលចិត្តជីកឡានគ្រប់គ្នាអញ្ចឹងបាក់ជីកហាត់ទៅណើបហីជីកហាត់ធម្មតាទៅណើបវាមិនកាន់អាធ្នើបមិនកាន់តែលឿនតែឡើយមើលសំយ៉ងទិញ 7,000 ឯងទៅហត់តាន់អត់នេះពួកអារ៉ូរយអីនេះអឺអត់គេមិនជីឡានដំណើបដើម្បីកាន់ដំណើបកាន់តែលឿនហើយមនុស្សហេតុអីគេជួយចិត្តជីឡានដោយសារវាហត់លឿនជាងមនុស្សមនុស្សជាងហត់លឿនមកវិញណាហត់យឺតយឺតហ្នឹងអឺតែពេលឡានហត់លឿនគេហ្នឹងគេជួយចិត្តជីឡានទៅហ្នឹងហើយមានតែខុសអីប៉ណ្ណឹងហ្នឹងហើយមានតែរត់មានរួមចេះខ្វះហ្នឹងចាញ់អស់អញ្ចឹងចាញ់អស់ខ្ញុំចង់ចេញខ្ញុំចង់ចេញរឿងប្រះហ្នឹងចង់ចេញរឿងប្រះ
ចេញប៉ុណ្ណេះសិនហើយចង់ចាំថ្ងៃក្រោយចាំចាញ់ទៀតចង់និយាយរឿងព្រះព្រះមិនយកព្រះអួតទេនិយាយរឿងព្រះសសិនអាហ្នឹងមកវើអសិនអញ្ចឹងមែនអត់មិនមិនអត់ចេះចាំរឿងព្រះចាំមកវើទៀត